បាទជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីមេត្រីបាទជាបន្តទៅទៀតនេះផងដែរខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាខេសុន1ព្រឹត្តិការណ៍រឿងយុវតីជិះបញ្ច្រាសផ្លូវនិងតវ៉ាជាមួយនឹងប៉ូលីសដោយថាស្ដាយណាស់មិនប៉ះជាមួយលោកបើមិនអញ្ចឹងទេទាញម៉ូតូឲ្យត្រឡប់ទៅក្រោយបាត់ហើយតើព័ត៌មានបន្តមានអត្ថន័យយ៉ាងណាសូមចាំស្ដាប់ជាមួយនឹងខ្ញុំបាទថ្មីថ្មីនេះមានវីដេអូចែករំលែកពេញបណ្ដាញសង្គមនៅសកម្មភាពបងប្អូនប្រជាពលរដ្ឋដែលជាយុវជនយុវតីបានបើកបញ្ច្រាសផ្លូវហើយក៏ត្រូវបានប៉ូលីសថតនិងសុំឲ្យយុវតីរូបនេះជិះម៉ូតូបកក្រោយវិញតែយុវតីរូបនេះមិនព្រមនឹងតវ៉ាជាមួយនឹងសមត្ថកិច្ចដោយវីដេអូនោះមានការចែករំលែកព្រមទាំងមានការលើកឡើងពីអ្នកលេងបណ្ដាញសង្គមដោយមិនពេញចិត្តចំពោះសកម្មភាពរបស់យុវតីខាងលើដែលមានបាសន្ទោដែលមិនគោរពច្បាប់ចរាចរណ៍យ៉ាងណាមិញខេសុន1ក៏បានបង្ហាញវីដេអូនិយាយចំពោះបញ្ហាដែលកើតឡើងមានកើតមាននោះដោយលោកបានសរសេររៀបរាប់ថាតើអត់មានច្បាប់ផាកពីនៃជាមួយអ្នកបញ្ច្រាសផ្លូវមែនទេបងបងបានជាសមត្ថកិច្ចទៅអង្វរគាត់ទៅវិញស្ដាយណាស់មិនប៉ះជាមួយអាខេសូន1កុំអីទាញម៉ូតូឲ្យត្រឡប់ទៅក្រោយវិញដោយបានហ្មងដោយបានហ្មងបាទខេសុន1នៅតែប្រឆាំងដៃខាតចំពោះអ្នកបើកបញ្ច្រាសផ្លូវសូមទស្សនាវីដេអូខាងក្រោមតើប្រិមិត្តយល់យ៉ាងណាដែរបាទបើយើងគេមកដែរគេដែរមកដែរគេតែខ្ញុំជិះមកដល់នឹង